សួស្តីបងប្អូនអរគ្នាចូលដំណើរជាមួយខ្ញុំបាទសុគមសុទៅកាន់ទឹកធ្លាក់អូមលូតោះទៅទឹកធ្លាក់អូមលូគឺស្ថិតនៅក្នុងតំបន់អេកូទេសចរជីផាតស្ថិតនៅក្នុងឃុំជីផាតស្រុកថ្មបាំងខេត្តកោះកុងទីនេះខ្ញុំតែងតែជូនភ្ញៀវមកកំសាន្តនិងទស្សនាធម្មជាតិជារឿយៗប៉ុន្តែមករយៈកាលប្រមាណជា 5-6 ខែនេះនៅរដូវវស្សានេះខ្ញុំមិនបានមកទេហើយមួយលើកនេះគឺខ្ញុំបានមកកំសាន្តផងគឺថតផ្ដិតយករូបភាពចែកចាយទៅដល់បងប្អូនដែលជាប្រិយមិត្តរបស់សុគមុសុដែលមានបំណងចង់មកលេងជីផាតឃើញថានៅរដូវនេះទេសភាពនៅតែស្អាតប៉ុន្តែគ្រាន់តែទឹកជ្រោះគឺមានទឹកតិចជាងមុនទីនេះគឺមានទឹកច្រើនគឺចាប់ផ្ដើមពីដើមខែវស្សាខែ6ខែ7រហូតដល់ខែ12ឥឡូវនេះគឺដើមខែមករាខែ1ឃើញថាទឹកតិចមែនទែននេះបើសិនជាយើងមកចំពេលដែលសម្បូរទឹកវិញគឺទឹកជ្រោះនេះស្អាតមែនទែននេះគឺជាទឹកជ្រោះអូមលូហើយឥឡូវនេះផ្លូវក៏ងាយស្រួលគឺយើងជិះពីកំពង់ចំឡងមកជិះមកត្រង់មកគឺយើងអាចបើកឡានមកដល់ទឹកជ្រោះតែម្ដងហើយបើសិនជាទឹកច្រើនវិញគឺសល់ស្ងាត់ពេញតែម្ដងធ្លាក់ពីលើចុះក្រោមคล้ายទៅជាអាងមួយដែលអាចឲ្យយើងងូតទឹកហែលទឹកលេងយ៉ាងសប្បាយហើយបន្តមកទៀតនេះគឺខ្ញុំបង្ហាញអំពីទឹកជ្រោះឆៃខ្ពស់ប៉ុន្តែគួរឲ្យស្ដាយលើកនេះមកដល់ឆៃខ្ពស់នៅសតទឹកតិចបើសិនជាទឹកច្រើនវិញគឺក៏ស្អាតមែនទែនហ្មងណាឆៃជ្រោះបងប្អូនណាអូខេហើយឥឡូវនេះគឺងាយស្រួលមែនទែនគឺយើងធ្វើដំណើរចូលពីផ្លូវជាតិមកប្រមាណជា17គីឡូយើងនឹងមកដល់កំពង់ចំឡងហើយក៏មានទស្សនៈជាច្រើនដូចជាទស្សនៈកវ៉ាញរបស់បងអូនស្រីជីវ៉ាហើយនឹងមានកន្លែងផ្សេងទៀតដែលយើងអាចស្នាក់នៅបានណាអូខេសូមបងប្អូនរីករាយទស្សនាហើយក៏ជាវីដេអូមួយដែលផ្ដល់ដំណឹងដល់បងប្អូនដែលចង់មកលេងជីផាត់ណាអូខេស្គាល់ភក្ត្រាចិត្តលួចប្រាថ្នាលើស្រីឯងក៏មិនលក់នឹកស្រមៃឃើញតែភក្ត្រស្រីជាប់នឹងមេត្រាបងសុំផ្ញើក្តីស្នេហ៍ហាសូមអូនមេត្តាមេត្តាដល់ចិត្តរៀមផងដែលបំណងបងស្នេហ៍តែវលាក់តើអូនព្រមស្ម័គ្រទេពីស្រទន់មានមន្តស្នេហ៍ល្អផុតគេក្នុងលោកីបើសិនអូនប្រ